ត្រូវមកទៀតហើយបងប្អូននិយាយទៅក្រៅពីអីទេការស្រឡាញ់ហ្នឹងហើយយើងចេះស្រឡាញ់ខ្លួនឯងអត់យើងចេះខ្វល់ពីខ្លួនឯងអត់ហ្នឹងហើយនិយាយទៅសម្រាប់ដូចថាមិនបានថាយើងត្រូវមកស្រឡាញ់ខ្លួនឯងបងអូនស្រឡាញ់ខ្លួនឯងនៅពេលដែលយើងចេះស្រឡាញ់ខ្លួនឯងគឺយើងមកខ្វល់ពីខ្លួនយើងថាចិត្តយើងនឹងកំពុងតែគិតអីចិត្តយើងនឹងកំពុងតែចង់បានអីហ្នឹងហើយដូចថាយើងលក់ដូររ៉ូស៊ីឬក៏ថាធ្វើការក៏ដោយដូចថាយើងស្រឡាញ់ការងារយើងអត់យើងស្រឡាញ់មុខរបររបស់ខ្លួនយើងអត់យើងផ្ដោតធ្វើណាបងប្អូនហ្នឹងហើយធ្វើដោយការស្រឡាញ់គឺយើងអត់មានអារម្មណ៍ថាយើងនឹងហត់នឿយទេបងអូនហ្នឹងហើយអាហ្នឹងថាការស្រឡាញ់ហើយបើប្រៀបធៀបមកជាមនុស្សយើងជាខ្លួនយើងវិញយើងដែលមកស្រឡាញ់ខ្លួនឯងអត់ហ្នឹងហើយយើងដែលមកស្រឡាញ់ខ្លួនឯងអត់ស្រឡាញ់ខ្លួនឯងមិនថាតើតាអ្នកដតីឬក៏ថាម៉ែឪបងប្អូនអ្នកខ្លះគាត់មានគ្រួសារមានអីចឹងទៅបានថាមានការស្រឡាញ់ហ្នឹងអញ្ចឹងណាហ្នឹងហើយតែអត់ទេបងអូនសំខាន់គឺយើងនៅជាមួយខ្លួនយើងគឺយើងត្រូវមកស្រឡាញ់ខ្លួនឯងយើងមានការស្រឡាញ់ចំពោះឪពុកម្ដាយម៉ែឪបងប្អូនយើងហើយក៏យើងត្រូវតាមមកស្រឡាញ់ខ្លួនឯងសម្រាប់ខ្លួនយើងគឺអ្នកទី1បងអូនដឹងអត់គ្រាន់តែយើងបើកភ្នែកមកពឹងភ្លាមយើងនៅជាមួយខ្លួនឯងអូយគ្រាន់យើងបើកភ្នែកមកដកដង្ហើមមួយអស់គុំចោលដកដង្ហើមចង់និយាយថាយើងឲ្យយើងបានដកដង្ហើមបានមួយថ្ងៃទៀតណាបងអូនហ្នឹងហើយបងអូនដែលបានគិតចឹងអត់ពួកអីពីមុនក៏ខ្ញុំអត់ដែលបានគិតដូចគ្នាដែរបងអូនហ្នឹងហើយខ្ញុំអត់ដែលបានគិតទេពួកអីដោយសារអីយើងអត់ដឹងហ៎ហ្នឹងហើយយើងអត់ដឹងទេថាស្អីគេស្រឡាញ់ខ្លួនឯងដូចដៃដូចភ្នែកច្រមុះខួរក្បាលនេះយើងអត់ដែលដឹងទេថាគេធ្វើការដូចតែយើងនិយាយទៅគឺយើងចង់បានអ្វីដែលល្អអញ្ចឹងយើងចាប់ផ្ដើមមក program នៅអ្វីដែលល្អល្អអញ្ចឹងណាបងប្អូនហ្នឹងថាការស្រឡាញ់ខ្លួនឯងការស្រឡាញ់ខ្លួនឯងគឺយើងត្រូវស្រឡាញ់យើងត្រូវអរគុណយើងត្រូវដឹងគុណលើរាងកាយរបស់ខ្លួនយើងអញ្ចឹងយើងនឹងមានកម្លាំងស្រូបទាញនៅអ្វីដែលល្អល្អហើយថាការស្រឡាញ់ខ្លួនឯងនៅពេលដែលយើងចេះស្រឡាញ់ខ្លួនឯងសូម្បីតែអ្នកដទៃម៉ែឪបងប្អូនយើងក៏យើងចេះស្រឡាញ់គេអញ្ចឹងណាស្រឡាញ់ថាស្រឡាញ់អស់ពីចិត្តណាបងអូនហ្នឹងហើយស្រឡាញ់ថាមិនមែនថាអូចេះថានេះអីចឹងអត់ទេហ្នឹងហើយអញ្ចឹងចង់និយាយថាការស្រឡាញ់គឺបែបហ្នឹងចង់និយាយថាការស្រឡាញ់មួយគឺវាធំធេងអញ្ចឹងណាហ្នឹងហើយថាមិនមែនថាដូចយើងធ្វើអីអញ្ចឹងថាយើងធ្វើទៅដើម្បីតែតួនាទីមិនបាច់ថាប្រៀបធៀបអីទេជារបស់អីមួយក៏ដោយយើងស្រឡាញ់យើងមកដឹងគុណយើងនឹងទទួលបានផលដោយមិនគួរនឹកស្មានដល់សូម្បីតែមុខរបរនៅផ្ទះក៏ដូចគ្នាដែរបងប្អូនក៏យើងត្រូវតែស្រឡាញ់យើងត្រូវតែមកអរគុណមិនមែនថាអូធ្វើទៅដើម្បីតែបានតលុយអត់ទេបងប្អូនយើងត្រូវមកស្រឡាញ់ដែរបើយើងអត់ស្រឡាញ់ណាក៏យើងអត់មានកម្លាំងចិត្តថាយើងនឹងត្រូវធ្វើឲ្យហើយឬក៏ថាត្រូវធ្វើឲ្យវាល្អអញ្ចឹងណាបងប្អូនហ្នឹងហើយមិនមែនថាអូការស្រឡាញ់តែចំពោះតាមម៉ែឪបងប្អូនឬអ្នកជិតខាងអីទេយើងក៏ត្រូវមានក្តីស្រឡាញ់ចំពោះខ្លួនឯងដែរយើងក៏ត្រូវដឹងដែរថាខ្លួនយើងនេះស្រឡាញ់អីគេខ្លួនយើងនេះចូលចិត្តអីគេខ្លួនយើងនេះខួរក្បាលយើងឥឡូវនេះកំពុងតែគិតអីហ្នឹងហើយគឺយើងត្រូវមកដឹងនៅពេលដែលយើងដឹងអញ្ចឹងគឺមិនថាតែចំពោះមុខរបរការងារយើងធ្វើដោយក្តីស្រឡាញ់សូម្បីតែម៉ែឪបងប្អូនឬនិយាយទៅអ្នកជិតខាងអីក៏ដោយក៏យើងមានក្តីស្រឡាញ់ហើយក្តីស្រឡាញ់យើងមិនមែនថាអូតើតាទៅជ្រុកជ្រាក់ទៅដើរទៅពិភាក្សាអីអត់ទេហ្នឹងហើយការស្រឡាញ់អាហ្នឹងថាអត់មែនចង់និយាយថាការស្រឡាញ់គ្រាន់យើងមានអារម្មណ៍ថាអូណូយើងមានអាក្តីស្រឡាញ់មួយហ្នឹងវាពិតជាធំធេងអញ្ចឹងណាបងប្អូនហ្នឹងហើយពីមុនសម្រាប់ខ្ញុំផ្ទាល់គឺថាតើថាការស្រឡាញ់តើថាអីគេតើតែយើងបានទៅសួរសុខទុក្ខទៅអីអត់ទេហ្នឹងហើយអញ្ចឹងគឺនៅពេលដែលខ្ញុំមកអនុវត្តច្បាប់សូទៀងទើបខ្ញុំយល់ថាអូការស្រឡាញ់គឺវាបែបហ្នឹងមិនមែនថាអូតើតាទៅពិភាក្សាតើតាទៅអរគុណតើតាអីអត់ទេហ្នឹងហើយអញ្ចឹងចង់និយាយថាហ្នឹងបើយើងមានពេលវេលាទៅក៏វាមិនជានេះដែរប៉ុន្តែចង់និយាយថាបើយើងអត់សូវមានពេលវេលាក៏យើងមានក្តីស្រឡាញ់ហ្នឹងហើយអញ្ចឹងមិនថាការស្រឡាញ់ខ្លួនឯងស្រឡាញ់ខ្លួនឯងឲ្យបានច្រើននៅពេលដែលយើងស្រឡាញ់ខ្លួនឯងឲ្យបានច្រើននៅពេលដែលយើងស្រឡាញ់ខ្លួនឯងយើងដឹងថាខ្លួនយើងចូលចិត្តអីយើងស្រឡាញ់អីអញ្ចឹងយើងនឹងសាយភាយអាការស្រឡាញ់មួយហ្នឹងទៅដល់ម៉ែឪបងប្អូនឬក៏អ្នកជិតខាងនិយាយទៅនៅពេលដែលខ្ញុំមកស្ដាប់នៅពេលដែលខ្ញុំអនុវត្តច្បាប់សុទានទើបខ្ញុំយល់ថាអូការស្រឡាញ់គឺបែបហ្នឹងវាធំធេងអញ្ចឹងណាបងអូនហ្នឹងហើយគឺពេលខ្លះអ្នកខ្លះគឺគាត់ថាការស្រឡាញ់តតែគាត់មានចំពោះអ្នកដទៃឬក៏ថាចំពោះម៉ែឪបងប្អូនអ្នកខ្លះគ្រួសារអីចឹងទៅគាត់មានគ្រួសារមានអីចឹងទៅបើយើងអត់មានក្តីស្រឡាញ់សម្រាប់ខ្លួនយើងយើងក៏អត់មានក្តីស្រឡាញ់ហ្នឹងទៅឲ្យអ្នកដែលមានគ្រួសារឬក៏ម៉ែឪបងប្អូននឹងដែរយើងអត់មានក្តីស្រឡាញ់អាថាចេញពីចិត្តណាបងអូនហ្នឹងហើយគឺបែបហ្នឹងនៅពេលដែលហាងមិនក៏និយាយចឹងពីមុនក៏ខ្ញុំស្ដាប់អត់យល់ដូចតែគ្នាដែរ។ នៅពេលដែលខ្ញុំស្ដាប់យូរយូរយូរទៅ ទើបខ្ញុំយល់ថា អូ ការស្រឡាញ់គឺបែបហ្នឹង។ ពីមុនការស្រឡាញ់របស់ខឹងយើង គឺយើងតែងតែថាមានស្អីយើងចេះតែអត់ទៅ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 ចឹងណា ហ្នឹងអារបៀបថាយើងធម្មតាយើងកើតមកវាយើងថាការស្រឡាញ់តើថាទៅវិភាសាទៅជែកវែកញែកអីចឹងណាបងអូន ហ្នឹងហើយ។ ប៉ុន្តែនៅពេលដែលខ្ញុំអនុវត្តច្បាប់សុទាន គឺអត់មានពេលវេលាដែលថាអូយត្រូវទៅវែកញែកត្រូវទៅអីទេ។ សំខាន់មែនទែនគឺខ្ញុំត្រូវមកខ្វល់ពីខ្លួនឯង មកខ្វល់ពីខ្លួនឯង មកខ្វល់ពីមុខរបររបស់ខិនយើង។ និយាយទៅគឺយើងមកខ្វល់ពីមុខរបររបស់ខិនយើង យើងនឹងផ្ដោតការលក់ដាច់របស់ខិនយើងចឹងណាបងប្អូន ហ្នឹងហើយ។ ការលក់ដូរការរស់ស៊ីអីក៏ដោយ បើយើងអត់បានមកផ្ដោត បើយើងអត់បានមកស្រឡាញ់មុខរបររបស់ខិនយើង ការងាររបស់ខិនយើង គឺយើងនឹងមិនសូវបានទទួលអ្វីអញ្ចឹងណា ហ្នឹងហើយ។ អញ្ចឹងមិនថាយើងត្រូវមកផ្ដោតនៅការស្រឡាញ់ចំពោះមុខរបរឬក៏ការងាររបស់ខិនយើង អញ្ចឹងគឺយើងនឹងទទួលបានផលដោយមិនគួរឲ្យនឹកស្មានដល់។ អាហ្នឹងថាការស្រឡាញ់គឺបែបហ្នឹងអញ្ចឹងណាបងប្អូន ហ្នឹងហើយ។ និយាយទៅនៅពេលដែលខ្ញុំមកយល់ យើងតែងថាអូអ្នកនេះអញ្ចេះអ្នកនោះអញ្ចឹង និយាយទៅគឺយើងអត់ដែលមានពេលទៅពិភាក្សាអីទេ ហ្នឹងហើយ។ យើងអត់ដែលមានពេលទៅពិភាក្សាអីទេ ពួកអីសំខាន់គឺខ្ញុំផ្ដោតទៅលើការងារឬមុខរបររបស់ខិនខ្ញុំអញ្ចឹងណា ហ្នឹងហើយ។ និយាយទៅគឺយើងផ្ដោតទៅលើអី គឺយើងនឹងស្រូបទាញនៅបែបហ្នឹង ហ្នឹងហើយ។ ផ្ដោតការលក់ដាច់ គ្រាន់បើកភ្នែកមកគឺភ្ញៀវចូលមកជាហូហែអីចឹងទៅ អាហ្នឹងគឺយើងត្រូវការធម៌ពលដែលល្អ ត្រូវផ្ដោត មិនមែនថាអូយគ្រាន់បើកភ្នែកមកធ្វើមុខស្អុយអីអត់ទេបងអូន ហ្នឹងហើយ។ គឺយើងត្រូវមកដាស់ជានីយើង ត្រូវមកដាស់ជានីយើង ត្រូវតែកំងចក្រវាលអញ្ចឹងណាបងប្អូន ហ្នឹងហើយ។ អញ្ចឹងគឺខ្ញុំធ្វើបែបហ្នឹងរាល់ថ្ងៃគ្រប់ពេលវេលា។ និយាយទៅឲ្យតែពេលថាពេលនៅពេលដែលយើងជួបអ្វីដែលថាអត់ល្អអញ្ចឹង គឺយើងចាប់ផ្ដើមមក program នៅអ្វីដែលល្អ។ ចង់និយាយថាបើយើងកាន់តាអីគេបដែតបដោយទៅតាមការគិតរបស់ខ្លួនយើង ទៅខួរក្បាលរបស់ខ្លួនយើងចេះគិតអូយអ្នកនេះអញ្ចេះអ្នកនោះអញ្ចោះអី គឺយើងនឹងទៅហើយ ហ្នឹងហើយ យើងនឹងស្រូបទាញ។ និយាយទៅគឺយើងបញ្ចេញអារម្មណ៍បែបណា យើងនឹងស្រូបទាញមកវិញគឺបែបហ្នឹង។ អញ្ចឹងបានថាយើងត្រូវមកចាប់ការគិត យើងត្រូវមកស្រឡាញ់ យើងត្រូវមកខ្វល់ពីចិត្តខ្លួនយើងនឹងឯងឲ្យបានច្រើន។ នៅពេលដែលយើងខ្វល់ចិត្តខ្លួនយើង គឺយើងនឹងដឹងថាអូឥឡូវចិត្តយើងកំពុងតែគិតរឿងល្អ យើងគិតរឿងដែលល្អ យើងនឹងស្រូបទាញនៅអ្វីដែលល្អ។ អញ្ចឹងបើយើងតែគិតរឿងដែលអត់ល្អ គឺយើងនឹងស្រូបទាញអ្វីដែលអត់ល្អ។ អញ្ចឹងបងប្អូនអាចយកទៅអនុវត្តបាន យើងមកបដូរការគិត យើងទៅគិតនៅអ្វីដែលល្អណាបងអូន ហ្នឹងហើយ។ មិនមែនថាអូយើងគិតតែមួយថ្ងៃពីរថ្ងៃឲ្យវាបានផលភ្លាមភ្លាមអីទេ គឺត្រូវការពេលវេលា ហ្នឹងហើយ ត្រូវការពេលវេលាតិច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 រហូតមកអញ្ចឹងណាបងប្អូន ហ្នឹងហើយ។ អញ្ចឹងជម្រាបលា សំណាងល្អ។